បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយបាទតាក់ទងទៅនឹងការបាទរក Subscribe បាទយើងធ្វើបែបណាបាទចូលរួមទស្សនាទាំងអស់គ្នាបើជាដំបូងបើយើងចូលកាន់មកកាន់ app បាទ YouTube មកបើមកដល់កន្លែងនេះគឺយើងបាទត្រូវបាទទៅ search បាទយកវីដេអូដែលបាទ viral បាទវីដេអូដែលខ្ទុះជាងគេ បាទនៅក្នុងបាទ YouTube ឬក៏ដូចជា short YouTube បាទយើងយកមកប្រើបាទបាទ screen បើយើងវាយមកបើ OK បើវីដេអូទី1នេះបើមាន 100M ជាងបើចឹងបើយើងអាចយកវីដេអូនឹងទៅម្ដងទៅបើដើម្បីបើឲ្យផ្ទុះបើវីដេអូយើងដែរបើកន្លែងនេះគឺយើងបើចុចយកពាក្យដែលក្រោមបើពាក្យថា share នេះបើចុចមកវាមានពាក្យថាបើ screen បើ screen បាទនេះបើចុចចូលមកបើមកដល់កន្លែងនេះបើយើងត្រូវបើចុច next ទៀតមកបើចុច next មកបាទនេះបើបាន share រូបរបស់យើងបាទនៅក្នុងអេក្រង់ហើយបើចាប់យកទៅក្បាលយើងនេះបើយើងអាចបើអូសបានបើរូបភាពនេះបើអូសទៅឆ្វេងទៅស្ដាំទៅលើទៅកដាឬក៏ទៅកន្លែងណាដែលយើងបើចង់ដាក់បានអានេះដូចជាការ reaction ដែរបើតើតងនឹងវីដេអូរបស់គេនឹងអញ្ចឹងវាអត់ជាប់ copyright ឬក៏បើ reuse content ទេអញ្ចឹងវាដាច់អស់ហើយបាទឥឡូវយើង style រៀបមកសិនហើយយើងចុចបាទ record មកបាទនៅកំពុងតែដើរបាទជាស្រ័យបងប្អូននឹងយើងសំឡេងបាទរៀងស្អកបន្តិចបាទឡើងពីដេកបាទនេះបាទ record រួចហើយបន្ទាប់មកបើយើងចុចបាទ next មកបើចុច next មក បើចុច next តទៀតបើចាំតិចមកពងប្រសេះពងដំណើរការបើកន្លែងនេះមិនបាច់ដាក់អីច្រើនទេមិនដាក់ caption ដាក់អីច្រើនដាក់តាបើ hashtag មកប្រិយមិត្តយើងបើ hashtag បើ viral viral មកបើអី short វីដេអូមិនបាច់ដាក់បើ title អីច្រើនទេសំខាន់ hashtag វា viral ទៅធ្វើវីដេអូរបស់យើងហ្នឹងក៏វាមាន view មាន subscribe ដូចគ្នាបើយើងចុចមកប៉ុណ្ណឹងបានហើយបើលើផុសទៅបើវីដេអូនេះមានតែប៉ុណ្្នឹងទេបាទក្បាច់ថ្មីនេះបាទបងប្អូនយើងបាទអាចតេស្តក៏ដូចជាបាទប្រើបានបាទមានបងប្អូនយើងបាទប្រើជោគជ័យហើយបាន admin បាទយកមកបាទប្រាប់កន្លែងនេះបាទអរគុណច្រើនបងប្អូនយើងបាទសម្រាប់ការបាទទស្សនាបាទនៅវីដេអូនេះបាទកុំភ្លេចបាទជួយបាទ Subscribe ម្នាក់មួយផងដើម្បីបាទទទួលបានព័ត៌មានក៏ដូចជាបាទវីដេអូថ្មីថ្មី។